អូខេអញ្ចឹងបន្ទាប់ពីនៅបារឬកន្លែង navigation យើងរៀបចំវាហើយទាំង full screen ទាំងយើងresize វាទៅដល់ phone វាបានដូរត្រង់ទ្រីអស់ឥឡូវយើងទៅមើល bootstrap មួយទៀតនៅបា slide from left to right ទៅមើលនេះអំពី school link ទី2មកនេះចាំមានច្រើនម៉ូតនេះមាន slide overlay មកវិញនៅបា overlay វាដាក់ animation ឯងមកលឿននេះវារុញ screen យើងមកដាំបាត់អានេះវិញគឺនៅរុញមកដូចគ្នាប៉ុន្តែនេះគឺ fade គឺស្អប់ចឹងណាហើយទៅមួយទៀតគឺបើក full បងអញ្ចឹងវាស៊ីសងលើយើងចាំបានមួយណាយើងយក mode មួយហ្នឹងមកប៉ុន្តែមែនតើទៅអាទីមួយនេះ basic មកដល់វាសំជាងគេបើកមួយទូរស័ព្ទក៏វាសំដែរវា overlay ពីលើចាំមកហើយអា continue នៅដែរអូខេអញ្ចឹងមួយមួយនេះអញ្ចឹងទី1យើងមើលនេះសិនយើងមើល item យើងមានសិន body នេះ due due នេះឲ្យ due size bar នេះអាបាវអីនេះហើយចំណែកអា due ទី2ចាប់ពីក្រុមនេះមកអានេះគឺអត្តបទយើងធម្មតាតើសាក់ copy ដាក់សិនអញ្ចឹង body ផ្ទុយ body គឺនៅបាទអូខេអញ្ចឹងមាន new ID my sidebar ខ្លះ side nail អញ្ចឹងមកហើយ A នេះចង្វាក់ keep voice 0ខ្លះប៊ូតុងគឺប៊ូតុងសម្រាប់ចុចបិទបើកបិទនេះបាទនេះសម្រាប់ខ្វែងនេះខ្វែងបិទចោលតាមនេះខ្វែងចឹងអាលីងនេះចុចទៅខ្វែងបិទចោលហើយចំណែកនេះវិញគឺ menu មួយមួយនេះមកនេះគំនិតនេះលីងទី2នេះជាអត្ថបទរបស់យើងនេះអត្ថបទនៅលើ page របស់យើងមាន h1 មាន p មានអីហ្នឹងមកចាប់ត្រង់នេះអ្វីសំខាន់គឺនេះគឺមាន span មួយនេះប៊ូតុងនេះជាខាងនេះនេះសម្រាប់ open នេះចឹងនេះអាច design តាមទៅដែរនេះយកមកគេមកប៉ុណ្ណឹងសិនដាក់ពីក្រុមនៅវាយនេះតំទៀតមាន script មួយនេះ script open nail អញ្ចឹងវាសិតសាយសិតអីសិត with ឲ្យ nail អញ្ចឹងពេលនេះ close with zero ឡើងឃើញបិទវិញអញ្ចឹង script ដាក់ណាមអត់យើងដឹងហើយដាក់ក្រុមក៏បានអីក៏បានក្រុមឌីវតំទៀតទៅមើល CF អូខេនេះ CF format ពាក់ព័ន្ធនឹងការ format តួអក្សរ font យើងបាច់យកទេសម្រាប់យក size nail នេះ1ហើយ size nail A នេះ2ហើយ size nail over 3 close button 4 media screen នេះ5ខ្ញុំអត់ឃើញមានអស់ហើយគាត់ copy មកដាក់ដាក់អស់ងាយទៅលើវិញនៅក្នុង style អត់មានយើងខែ style ខ្លួនវិញថាចូលមកច្បាប់របស់យើងវិញមកតណាយរបស់យើងចុចបាត់មកនេះមកបាត់អីគេចុះវិញយើងពេលច្រើនមួយទូរស័ព្ទឥឡូវគេញុំប្រើអា menu ឆ្វេងហ្នឹងវាមិនទៅស្អាតចុះទូរស័ព្ទយើងប៉ុណ្ណេះវាជាងយើងមើលហួយមកពេលណាតើការចុច menu ចុចផាត់មកវាស្លាយទៅវិញនេះមក drop down ដល់មុនមកទៅប្រហែលនេះធ្លាក់ស្លាយមកស្អាត